្រកតោបងញោមញាតនេះគឺជាចង្ការញោមញាតជាបុរដ្ឋណាតែខ្នាតដើមឈើខ្នេះឬខ្នោះទៅវិញទៅវិញអត់ទៅទៅភាពនៅភូមិស្រកតលណាខ្ញុំនៅឃុំមានរិទ្ធស្រុកសង្កែកំពង់ធំបើជាការញាតញោមជាពលរដ្ឋហើយនៅក្នុងគេហៅរອບតំបន់ព្រៃឡង់ព្រៃសុតទេបាទពី3 4ឆ្នាំមុនព្រៃសុតត្រឹម2ឆ្នាំខាងអឺអូ my god
ឹកត្រនមើលមើលយ៉ាងម៉េចដែរទិសភាពត្រៃច្រើនកំណងចាប់ពីចង្ការចន្ទទីផាតាម៉ាលីហ្នឹងណាហ្នឹងយីលីបាំងលឹកឈឺវាចង់ឃើញហ៊ឹមយើងវិញនេះក្តៅភូមិខាភូមិឯភូមិភូមិច្រកតលច្រកតលឃុំមិនរិទ្ធស្រុកសណ្ដានខេត្តកំពង់ធំណាផ្លូវដែលយើងធ្វើដំណើរទៅកាន់ព្រៃឡង់ពោការពីដើមឡើយគឺបតែមែនយោងរយៈឌុបម៉ូតូហ្នឹងគាត់ថាកន្លែងនេះគឺព្រៃតែឥឡូវឆ្នាំនេះឥឡូវឃើញឆ្នាំ2019ថ្ងៃទី17កុម្ភៈ2019គឺហុយហុយខ្ញុំញ៉ាត់ដូចឃើញហើយអូខ្ញុំញ៉ាត់ដល់ទីដល់ចំប៉ក់ដល់ចំប៉ក់នៅរបស់ពូដល់ចំប៉ក់មួយវាលមកណាលោកក្តៅមកចូលនេះ
ជួយផងវាបាត់អូមើលទៅលើទៅនឹងវាលទៅវិញវិញហើយជួយទៅនឹងនៅលក្ខណៈទីគាត់ទៅអីបាត់ទៅអត់ឃើញទេអត់នួយមកក្នុងនោះWe'll be right back.
ជក់មុតហ្នឹង